អូស្ត្រាលីចំណេញទីមេត្រីគ្រោះទឹកជំនន់នៅប្រទេសអូស្ត្រាលីកាន់តែមានសភាពធ្ងន់ធ្ងរក្រោយពីភ្លៀងធ្លាក់ខ្លាំងបានបន្តវិលប្រហែលដឹកបានឆ្នេរសមុទ្រភាគកណ្ដាលប្រទេសអូស្ត្រាលីកាលពីថ្ងៃអង្គារសប្ដាហ៍នេះគណៈប្រជាជនរដ្ឋព័នអ្នកត្រូវបានណែនាំឲ្យចម្លៀសខ្លួនចេញពីលំនៅឋានរបស់ពួកគេក្រោយពីទឹកឡើងហួសកម្រិតប្រកាសអាសន្ននេះតាមការជិញផ្សាយដោយទីប្រឹក្សាព័ត៌មាន Reuters នាថ្ងៃទី5ខែកក្កដាឆ្នាំ2022 ភ្លៀងធ្លាក់ខ្លាំងបានបន្តវាប្រហែលលើតំបន់ឆ្នេរសមុទ្រភៀកខាងកើតប្រទេសអូស្ត្រាលីនៅថ្ងៃអង្គារសប្តាហ៍នេះនាំឲ្យគ្រោះទឹកចជំនន់ក្នុងទីក្រុងស៊ីដនីមានសភាពកាន់តែអាក្រក់ទៅអាក្រក់ទៅហើយប្រជាជនរពាន់ទៀតត្រូវបានណែនាំឲ្យចាក់ចែងពីលំនៅឋានរបស់ពួកគេក្រោយពីទឹកឡើងហួសកម្រិតប្រកាសអាសន្ននេះបានតាមការចុះផ្សាយពីអ្នកនយោបាយសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី5ខែកក្កដាឆ្នាំ2022 អាញាធោបាននឹងថាប្រជាជនប្រហែល50000នាក់នៅក្នុងរដ្ឋ Newsworld ដែលភ ieck ច្រើននោះនៅជីក្រុងភ ieck ខាងលិចទីក្រុងស៊ីនីត្រូវបានណែនាំឲ្យចំលះចេញនិងប្រុងប្រៀបដើម្បីចំលះខ្លួនប្រមុខរដ្ឋថាបិបាប្រចាំរដ្ឋ Newsworld គឺលោក Dominic ព្រះរាជថេតបានប្រាប់នយោបាយបដិមានចឹងដូច្នេះថាការជន់លេខនឹងបន្តរយៈពេលយូរទៀតសូមប្រជាជនមានការប្រុងប្រយ័ត្នដោយមិនថាអ្នកនៅទីណាទេសូមមានការប្រុងប្រយ័ត្ននៅពេលកំពុងបើកបដតាមផ្លូវវិញនៅតែមានហានិភ័យច្រើនសម្រាប់ទឹកជំនន់ភ្លៀងៗ ដែលការិយាល័យអូតូនីយមអូស្ត្រាលីបានដឹងថាអធិពលភូចចងក្រោយបំផុតដែលបាននាំមកនៅភ្លៀងធ្លាក់ខ្លាំងនោះនឹងថមថយចាប់ពីថ្ងៃអង្គារសប្តាហ៍នេះប៉ុន្តែគម្រិតហានិភ័យនៃទឹកជំនន់អាចនៅតែមានពេញមួយសប្តាហ៍ដោយសារតែអងទន្លេភេចច្រើនគឺចិត្តពេញទឹកហើយគឺចាប់តាំងពីមុនពេលមានទឹកជំនន់មកម្លេះគបបញ្ជាក់ថាទឹកជំនន់ដល់ខ្លាំងខ្លាប់បំផុតកំពុងកើតមាននៅដំបន់វិនស៍ភាគខាងលិចទីក្រុងស៊ីដនីដែលបានឆ្លងកាត់ទឹកជំនន់ជាលើកទី3ជាមួយនឹងគម្រិតកំពស់ទឹកបច្ចុប្បន្នគឺខ្ពស់ជាងការប្រជា ក opi ដាំឆ្នាំហែនឈួរអោសតព្យាបាលឯកទេសសញ្ញាសសាយឆ្អឹងសាច់ដុំ